ស្ដីអ្នកនរគ្នាអូខេថ្ងៃហ្នឹងខ្ញុំមក make slime អ្នកនរគ្នាទៀតហើយប៉ុន្តែឥឡូវអត់សូវនិយាយច្រើនណាគ្រាន់តែមើលហើយអ្នកនរគ្នាខ្ញុំ make ឲ្យអ្នកនរគ្នាមើលនេះវាសានិយាយច្រើនពេកដូចមានអារម្មណ៍ថាអ្នកនរគ្នាធុញណាចឹងកុំឲ្យខាត់ពេកតោះយើងគ្រាន់តែមើលសកម្មភាពខ្ញុំធ្វើ slime អ្នកនរគ្នា សួស្តីអ្នកនរគ្នាអាកន្លែងនេះខ្ញុំកាត់ភ្លេងចេញទេដើម្បីអ្នកនរគ្នាមើលនេះគឺជាទឹកបូរិកណាទឹកបូរិកនេះ10ទូចអ្នកនរគ្នា10កណ្ដាល10បន្ទាប់ពី5រៀលអានេះគឺតម្លៃវាតែ$2អ្នកនរគ្នាហ្នឹងហើយ$2អ្នកនរគ្នាសមល្មមមែនតើហើយប្រើបានយូរពេលអ្នកនរគ្នាប្រើអស់10ហ្នឹងអ្នកនរគ្នាអាចយកដាក់ទឹកញ៉ាំបានណាប៉ុន្តែយើងលាងឲ្យស្អាតក្លុកឲ្យស្អាតទៅហ្នឹងហើយយើងចាក់គោមកនិយាយរំទៅគឺអែហ្មងអ្នកនរគ្នាត្រូវការខលអីអ្នកនរគ្នាsearch មើលលេខទូរស័ព្ទខ្ញុំនៅក្នុង YouTube ហ្នឹងណាគឺថាមានហ្មងអ្នកនរគ្នាឥឡូវចាប់ផ្ដើមកោទៅ Thank you.
អូខេអ្នកនរគ្នាឥឡូវវីដេអូយើងបញ្ចប់ហើយហើយអ្នកនរគ្នានិយាយមែនបែបឈីស្លាយនេះកប់សេរីរីអ្នកនរគ្នាអើយវាតុនហើយលេងស្រួលហ្មងអត់ស្អិតដៃអូខេអ្នកនរគ្នាអរគុណច្រើនសម្រាប់ការតាមដានជម្រាបលាបាយបាយ